សួស្តីបងប្អូន trader ទាំងអស់គ្នាOK ឥឡូវជួបជាមួយខ្ញុំមកវីដេអូទៀតអញ្ចឹងថ្ងៃនេះថ្ងៃទីថ្ងៃម៉ានថ្ងៃនេះថ្ងៃទី21ខែ3ឆ្នាំ2025អញ្ចឹងឥឡូវយើងទៅupdate ជាមួយនឹងតម្លៃមាសណាឥឡូវយើងឃើញតម្លៃមាសគឺឡើងកប់សេរីតែម្ដងកប់ក្តោងតែម្ដងតែឥឡូវគឺវាបានចាប់ផ្ដើមធ្វើ retracement ណាចាប់ផ្ដើមធ្វើ retracement ចុះមកវិញហើយអញ្ចឹងដូចវីដេអូរបស់ខ្ញុំធ្វើមុនមុនអញ្ចឹងតម្លៃមាសដូចខ្ញុំនិយាយអញ្ចឹងគឺឥឡូវនេះវានៅក្នុង third wave extension មានហើយរលកទី3វែងអញ្ចឹងគឺវាទៅឆ្ងាយដូចខ្ញុំនិយាយបញ្ជាក់អញ្ចឹងថាវាដឹងទៅដល់ណាទេតែឥឡូវគឺយើងចាប់បានហើយថាវាដល់អឺវាដល់កន្លែងណានេះនេះឃើញខ្ញុំនឹងសេលេខ3នេះណាគឺវាដល់តំណែងឥឡូវវាចាប់ផ្ដើមធ្វើ retracement ហើយចាំបងប្អូនឃើញរលកទី1នេះរលកទី1ឥឡូវខ្ញុំដាក់សញ្ញាព្រួយហ្នឹងអានេះរលកទី2ញ៉ាសញ្ញាព្រួយហ្នឹងរលកទី2ហើយមួយទៀតរលកទី3ហ៎អញ្ចឹងវាចប់ហើយរលកទី3ហ្នឹងឥឡូវវាកំពុងតែធ្វើ retracement មករលកទី4OK អញ្ចឹងឥឡូវយើងទៅរាប់ថារលកទី3ហ្នឹងយើងរាប់មិន OK អ្នកនរឃើញខ្ញុំខ្ញុំខ្ញុំនេះ trend line មួយនេះណាចឹងនេះរលកទី1 2 1 2 3 4 5ត្រូវរលកទី3ទី4ចឹងឥឡូវនេះរលកទី5ត្រូវជារលកទី3វងកញ្ចក់ចឹងរលកនឹងអស់ហើយអញ្ចឹងតម្លៃមាសដែលនឹងចុះមកបន្ទាប់ទៀតវានឹងចុះតែប៉ុន្មានអញ្ចឹងយើងចាក់ម៉ែត្រវាស់ទៅយើងប្រើវាមិនអាចជីមក OK អញ្ចឹងដោយឡែកនៅក្នុងច្បាប់រលកកាលណារលកទី3 extension ដូចនោះអញ្ចឹងរលកដែលពេលវាធ្វើ corrective មករលកទី4វាអាចចុះមកត្រឹមតម្លៃអត់អាចចុះមកដល់0.618ទេអាចត្រឹម0.5នៃរលកវែងទី3ហ្នឹងនឹងឬក៏0.382អញ្ចឹងវាតាមជាក់ស្ដែងពេលដែលវាធ្វើ retracement គឺវាអាចលើកទី3ចេះគឺវាអាចបង្កើតទៅជា pattern មួយចឹងយើងចាំមើល pattern វាវារែងនៅក្នុងតម្លៃណាពេលដែលវារែងហ្នឹងយើងត្រូវចាប់ចំណុចរបស់វាយើងអាចចូលទីផ្សារទិញបានហើយអញ្ចឹងខ្ញុំប្រើ trend line មកខ្ញុំប្រើ support trend line មកនេះតម្លៃមួយនេះដែលខ្ញុំគូចេញណាខ្ញុំគូម្ដងទៀតកន្លែងនេះគឺវារែងកន្លែងនេះវាបង្កើតបានជា support ខ្ញុំគិតថាតម្លៃនេះគឺវាក៏វាអាចចុះមកត្រឹមហ្នឹងដែរមួយទៀតបើសិនជាវាចុះមកជ្រៅនេះនេះឃើញខ្ញុំគូពីកំពូលរលកនេះគឺអាចចុះមកដល់ត្រឹមប៉ុណ្នេះតែបើចុះមកប៉ុណ្នេះគឺវាមានថាមានថាសេដ្ឋកិច្ចគឺវាល្អខ្លាំងអត់មានមានថាសង្គ្រាមអាចតាក់ទងជាមួយនឹងព័ត៌មានសេដ្ឋកិច្ចសង្គ្រាមអាចបញ្ចប់ឬអីចឹងទៅគឺវាអាចចុះមកខ្លាំងប៉ុន្តែបើសិនមានព័ត៌មានអីផ្សេងវាចុះតែបន្តិចវាទៅវិញណាចឹងសួរថាតើធ្វើម៉េចដើម្បីយើងអាចចូលទីផ្សារទិញបានចឹងយើងអាចចូលទិញបានគឺពេលដែលមានទៀន confirm ទៀន1ម៉ោង confirm យើងអាចដឹងថាកន្លែងណាយើងអាចចូលទិញបានហើយចឹង OK វីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្លីៗមានប៉ុណ្ណឹងហើយចំពោះអ្នកដែលចង់លក់លក់បានប៉ុន្តែវាហានិភ័យវាហានិភ័យយើងចាំមើលវា retracement បង្កើតរលកទី4សិនមកចាំយើងចូលទិញណានយោបាយខ្ញុំOK វីដេអូខ្ញុំមានប៉ុណ្ណឹងទេអរគុណជួបខ្ញុំវីដេអូក្រោយ។